ការគេថាខាត់ខាំង បាទ បាទពីសមត្ថកិច្ចជំនាញអញ្ចឹងណាមិនបន្ទោសគាត់ទេពួកគាត់អនុវត្តច្បាប់បើគាត់មិនធ្វើទៅតាមច្បាប់ទេទៅធ្វើតាមអីបាទអញ្ចឹងក៏សូមការយោគយល់ការអធិស្ឋានពីបងប្អូនផងដែរនេះចំណុចទី1ចំណុចទី2បើតាមលិខិតយោងទាំងអស់នេះគឺយើងយោងអឺពាក្យស្នើសុំចុះបញ្ជីដីសមូហភាពជាដើមភាគតិចបើតាមសាវតានៃការស្នើសុំចុះបញ្ជីនេះតាំងពី2012 2013 2011មានភូមិខ្លះ2011ភូមិខ្លះ2012ភូមិខ្លះ2013អញ្ចឹងបើយើងគិតពីពេលវេលាមកដល់ពេលនេះថ្ងៃនេះភូមិខ្លះ11ឆ្នាំភូមិខ្លះ10ឆ្នាំអញ្ចឹងបានអញ្ចឹងបានជាមានបញ្ហាហ្នឹងអាហ្នឹងបងជម្រាបទៅខាងដែរណាដោយសារតែអាការងារនៅវិញអញ្ចឹងដល់ពេលគាត់គាត់មានឯកសារគ្រប់គ្រាន់ហើយគាត់មានលក្ខន្តិកៈបទបញ្ជាផ្ទៃក្នុងហើយក៏ប៉ុន្តែដីដែលគាត់ត្រូវធ្វើវាអត់មានអត់មានដោយសារអីដោយសារតែខាងជំនាញយើងហ្នឹងអត់ទាន់ថាកាត់ដីហ្នឹងឲ្យប្រកបចុះបញ្ជីបានហើយដល់ពេលអញ្ចឹងគាត់ថាគាត់យល់ពីច្បាប់ខ្លះអត់យល់ពីច្បាប់ដល់ពេលអញ្ចឹងគាត់អាងលក្ខន្តិកៈអាងបទបញ្ជាផ្ទៃក្នុងគាត់ចូលមកកាប់ដល់មកចូលមកកាប់ប៉ះនឹងគេថាទំនាស់នឹងច្បាប់អញ្ចឹងដល់ពេលទំនាស់នឹងច្បាប់ជំនាញមិនចាប់មិនខាត់អញ្ចឹងអានេះគឺសូមការយោគយល់ពីបងប្អូនប្រជាពលរដ្ឋដែរចំណុចនេះអញ្ចឹងដើម្បីបើយោងតាមលិខិតស្នើសុំថ្ងៃ12ខែមេសានេះគឺដោយសារមានហេតុមានហេតុអីយើងសុំចុះបញ្ជីដីសហគមន៍ក៏មិនបានអញ្ចឹងបង្វែរពីដីសហគមន៍សុំកិច្ចអន្តរាគមន៍សូមប្រើប្រាស់ដីតាមទំនៀមទម្លាប់និយាយមកអញ្ចឹងវិញឥឡូវហ្នឹងណាដើរទៅខាងណាក៏ក៏ទៅមិនអញ្ចឹងសុំមកចុះបញ្ជីក៏អត់បានហើយដល់ពេលអញ្ចឹងមានតែសុំប្រើប្រាស់តាមប្រពៃណី មានតែប៉ុណ្ណឹង ហ្នឹងឥឡូវនិយាយជារួមថាពួកគាត់បានគ្រប់ច្បាប់ហើយបាទក៏ប៉ុន្តែការសម្រេចចិត្តគេថាដឹកនាំអត់បានមានអញ្ចឹងណាអញ្ចឹងអឺដើម្បីមានមូលដ្ឋានចេះទេក្រុមការងារខ្ញុំមកហ្នឹងទី1គឺគឺយោងទៅតាមការចំណាយរបស់ឯកឧត្តមបាលខេត្តឲ្យឲ្យមន្ទីរ2គឺមន្ទីរបរិស្ថានមន្ទីរដែនដីហើយនៅអាជ្ញាធរមូលដ្ឋានចុះមកលើជាក់ស្ដែងអញ្ចឹងជាក់ស្ដែងអីបើយើងជាក់ស្ដែងទៅប៉ុណ្្នឹងហើយអញ្ចឹងណាអញ្ចឹងបើថាការរីកាមុខដែរថាតនន័យ អត់ឃើញអត់ឃើញ ហ្នឹងគឺមានតែត្រែត្រែតការហ្នឹងបាទបានមានក្នុងដៃរបស់មន្ទីរហ្នឹងមិនអញ្ចឹងហ៎ មិនថ បាន ត់ មានហើយអញ្ចឹងទេដើម្បីឲ្យយេ នេះមុខមុខមក តំណាងឲ្យ មកត្រីក៏ដាក់ស្រាវហើយ ដល់តែក្នុងពរថាអញ្ចឹងទេខ្ញុំការយកយល់ពីបងប្អូនខាងបរិស្ថានយកយល់ផងនេះក្រធ្វើជាការនេះក្រធ្វើជាការហើយនេះជំរឿនបងនេះទៀតពាក់ព័ន្ធនឹងដំណើរការចុះបញ្ជីអញ្ចឹងបញ្ជីនេះក៏ខ្ញុំសូមយល់ពីបងប្អូនដែរដោយសារតែប្រហែលខែមុននេះអឺគឺមានគេថាយើងថាអនុសារណៈចុះគឺមានការណែនាំរដ្ឋាភិបាលមួយគឺមានអន្តរក្រសួងអន្តរក្រសួងក៏ចេញគោលការណ៍មួយគឺចុះបញ្ជីដីឯកជនរបស់រដ្ឋដីឯកជនរបស់ប្រជាពលរដ្ឋនិងដីសមូហភាពជាដាក់ភាគតិចមិនចឹងកាលប្រហែលខែមុនណាមានក្រសួងកសិកម្មក្រសួងបរិស្ថានក្រសួងដែនដីដោយសារស្ថានភាពកូវីដនេះអឺក្រមការងារអន្តរក្រសួងអត់បានចុះមកមានតម្លៃហើយក៏បានធ្វើផ្ដាផ្ដាជាមួយនឹងឯកឧត្តមប្រធានក្រមការងារចំពោះកិច្ចអឺឯកឧត្តមមានចិនផលដឹកនាំកិច្ចការចុះបញ្ជីដីនេះនឹងការដោះស្រាយទំនាស់ទៀតមិនមែនត្រឹមចុះបញ្ជីទេដោះស្រាយទៅទំនាស់ទៀតអញ្ចឹងមានបានន័យថាគឺយើងរងចាំរងចាំអន្តរក្រសួងទេហើយសម្រាប់រដ្ឋបាលសហក្រមជាតិនេះដូចជាអាជ្ញាធរភូមិឃុំស្រុកនេះមកថ្ងៃនេះហើយដូចក្នុងនាមខ្ញុំតំណាងឲ្យថ្នាក់ដឹកនាំស្រុកនេះគឺធ្វើរបាយការណ៍រាយការណ៍ជូនទៅថ្នាក់ដឹកនាំខេត្តឲ្យដល់អបាលខេត្តក្នុងនាមជាប្រធានគណៈកម្មការគ្រប់គ្រងដីរដ្ឋថ្នាក់ខេត្តហ្នឹងតើគាត់មានមូលដ្ឋានបែបណាដើម្បីរាយការណ៍ដល់ជូនទៅដល់ក្រុមការងារអន្តរក្រសួងបើតាមនីតិវិធីហ្នឹងគេចុះឲ្យយើងប៉ុន្តែនឹងចុះឲ្យយើងនឹងបានភូមិណាខ្លះនិយាយហើយថ្ងៃមុននេះក៏មានការចង្អុលបង្ហាញពីថ្នាក់ខេត្តដូចជាមន្ទីរដែនដីឲ្យបងប្អូនដាក់ទីស្នើសុំចុះឯកសារនេះឃើញជាមន្ទីរដែនដីធាហើយមិនចឹងបាទបាទមានតាមភូមិភូមិខាងដីខ្ញុំនៅមានខ្ញុំដល់ទៅក៏ទៅនោះនិយាយចឹងមិនថានេះមកថ្ងៃនេះបងប្អូនបានមានទទួលការណែនាំពីប្រធានមន្ទីរបរិស្ថានហ្នឹងជួយជម្រាបពួកគាត់ទៅតែគាត់ដឹងពីគោលបំណងរបស់យើងទៅមកបាទពួកបងគឺយោងទៅតាមការស្នើសុំនេះឲ្យមកចុះពិនិត្យជាក់ស្ដែងយើងឃើញថាជាក់ស្ដែងហ្នឹង គាត់បានប្រើប្រាស់ហើយប៉ុន្តែដីហ្នឹងទុកក្នុងដៃបានប្រើប្រាស់មួយចំនួនអញ្ចឹងណាបាទតែទុកក្នុងដៃអញ្ចឹងហើយបងប្អូនមិនរៀបជូនពួកគាត់ហ្នឹងគាត់ដឹងថាគោលបំណងដែលមន្ទីរឲ្យចុះមកហ្នឹងតើមានគោលបំណងអីតែពួកអាជ្ញាធរដែនដីគឺប៉ុណ្ណឹងបាទសូមអរគុណ គុណគុណក្បាលរងសុកនិគមពាក់ព័ន្ធអស់នេះអញ្ចឹងពាក់ព័ន្ធទៅនឹងយកទៅលើឯកសារនៅក្នុងដៃហ្នឹងក្នុងហ្នឹងបងដាក់មកគឺតាមតាមរយៈណាធោគុំគុំរហូតដល់គ្រប់ខេត្តបាទរហូតដល់ទីទី